បាទនេះគឺលុយស៊ី407ឆ្នាំ1998ឡើង06ពូលអបសិនបាទតោះទៅមើលមកជុំតាមស្អាតតុបតែងហើយកាមេរ៉ាមុខក្រោយមានកាមេរ៉ារីកອດទៀតតឡានេះគឺទលីអត់បុកអត់ក្លាប់អត់កាត់តោគុណផ្លូវគឺបង់រួចហើយចំពោះផ្លូវគឺយើងមានរងគូគុជហើយនឹង laser ដាក់ទុកគឺរ៉េហើយនឹង laser ទៀតតាមខាងក្នុងបាទក្នុងកណ្ដាលថ្មីបាទចកោតឈើបាទដល់ដបោលបាទនេះស្អាតបានមានពូទួក្រោយបាទសម្បកកង់នេះមាននៅថ្មីតែ4គ្រាប់តែម្ដងបាទមើលប្លុកសិនកាមេរ៉ារីកອດហើយកាមេរ៉ាមុខបាទសិនស្អាតបងរួចហើយហើយឈៀក2020បានផុតឯកសារម្ចាស់ដើមបាទអរគុណបងប្អូនចាប់ប្រាំអាចតាក់ទងតាមលេខទូរស័ព្ទ